ឱសថធម្មជាតិដ៏ពូកែជួយព្យាបាលរោគកេងមលក់យ៉ាងមានប្រសិទ្ធភាពព្យាបាលរោគកេងមលក់មនុស្សដែលការរោគកេងមលក់គឺមានបញ្ហានៅក្នុងការកេងឲ្យឆាប់លក់ឬលក់ហើយឆាប់ភ្ញាក់ឡើងវិញភ្ញាក់នៅកណ្តាលយប់ហើយនឹងមានការពិបាកក្នុងការខំកេងឲ្យលក់វិញណាស់លទ្ធផលនៃការរំខាននៅក្នុងការកេងភ្ញាក់ច្រើនតែងតែជាការមួម៉ៅវិបត្តិផ្លូវចិត្តអារម្មណ៍មិននឹងណូឬខ្សោយការចងចាំប្រភេទរោគជាតិផ្លែផ្កាប៉ាស្យុងអូខេផ្កាប៉ាស្យុងហ្នឹងគឺយើងនិយាយភាសាខ្មែរយើងដែលយើងនិយមហៅភាសាច្រើនគឺផាសិនហ្នឹងហើយផាសិនដែលយើងយកផ្លែវាធ្វើជាភេសជ្ជៈហូបដែលគេលក់ហ្នឹងគឺហៅថាផ្លែផាសិនបាទនេះភាសាបច្ចេកទេសរបស់គេគឺផ្កាប៉ាស្យុងលក្ខណៈរុក្ខជាតិវាជារុក្ខជាតិវល្លិតោងឡើងស្លឹកឆែកឆ្លាស់គ្នាដែលមានកំផ្កាតោលមានទំហំធំល្មមស្រស់ស្អាតដោយមានសន្តានដូចមកុដឬបាំងឆ័ត្រពណ៌សលាយស្វាយផ្លែមានរាងមូលមានអង្កត់ផ្ចិត5ទៅ8សង់ទីម៉ែត្រមានសារជាតិទឹកនិងគ្រាប់នៅខាងក្នុងសាច់នៅខាងក្រៅផ្លែមានក្លិនឈ្ងុយហើយអាចធ្វើភេសជ្ជៈយ៉ាងឆ្ងាញ់ពិសាថែមទាំងសម្បូរទៅដោយវីតាមីន C ទៀតផងកន្លែងដាំដុះផ្លែផ្កាប៉ាស្យុងមាននៅស្ទើរគ្រប់ប្រទេសទាំងអស់នៅតំបន់ត្រូពិកវិធីធ្វើនិងរបៀបប្រើប្រាស់ការពិសាជាតិទឹកពីផ្លែប៉ាស្យុង45នាទីមុនពេលចូលគេងអាចជួយដល់បញ្ហាគេងមិនលក់ប្រសិនបើនៅទីផ្សារនៅតំបន់លោកអ្នកមានលក់ជាតិផ្កាប៉ាស្យុងចូលលេខ30ទៅ60ដំណក់ជាមួយទឹកមួយកែវប្រមាណជា45នាទីមុនពេលចូលគេងការប្រើប្រាស់ធ្វើជាថ្នាំដតីទៀតការពារឬព្យាបាលការកន្ត្រាក់ដៃសាច់ដុំញីញ័រឬការប្រកាច់ការឈឺក្បាលការឈឺចាប់សរសៃប្រសាទជួយឲ្យស្ងប់អារម្មណ៍ខ្សោយការរំលាយអាហារដំបៅពោះវៀននិងសរសៃប្រសាទជាពិសេសសរសៃប្រសាទតាមផ្ទៃមុខសូមពិនិត្យនិងពិគ្រោះជាមួយគ្រូពេទ្យឲ្យបានច្បាស់លាស់និងអស់លទ្ធភាពជាមុនវិធីនេះអាចប្រើសារល្បងនៅពេលដែលអ្នកមិនមានជំរើសផ្សេងសម្រួលអត្តបទដោយកូនផ្កាម្លិះសេចក្តីបញ្ជាក់ខ្ញុំបាទយ៉ាងសុផាឡេតពុំមានផ្សំលក់ដូរចែកចាយថ្នាំឬកញ្ចប់ថ្នាំឱសថបុរាណណាមួយចំពោះបុគ្គលឬទីផ្សារឡើយដូច្នេះសូមបងប្អូនប្រុងប្រយ័ត្នសូមរក្សាទម្រង់អត្តបទរបស់ខ្ញុំរាល់ប្រភពដែលយកទៅចែកចាយបន្តអូខេនឹងអញ្ចឹងខ្ញុំសម្រាយឡើងវិញបន្តិចចំពោះបងប្អូននៃគេងមកលក់គឺបងប្អូនអាចយកផ្លែផាសិននឹងឲ្យយើងអាចឆុងយកអាទឹកពូតយកអាទឹកពីក្នុងផ្លែផាសិនហ្នឹងយកពិសាវាមុនពេលចូលគេងប្រហែលជា45នាទីអីទៅនឹងឲ្យវាធ្វើឲ្យយើងនឹងឆាប់គេងលក់វាជួយរងាប់អារម្មណ៍របស់យើងដែលយើងមានអារម្មណ៍មិនល្អអូខេនឹងអញ្ចឹងគឺបងប្អូនអាចសាកល្បងបានជាមួយនឹងផ្លែផាសិនដែលខ្មែរយើងហៅថាផ្លែផាសិនគឺបងប្អូនអាចសាកល្បងបានគឺយើងយកផ្លែផាសិននឹងពិសាមុនពេលចូលគេងយកអាទឹកវានឹងគឺដាក់កូរជាមួយទឹកក៏បានដែរបាទយើងកុំលាយស្ករសវាធ្វើឲ្យយើងប៉ះពាល់សុខភាពទៀតការហូបផ្អែមពេកអញ្ចឹងណាអញ្ចឹងបងប្អូនឯងសាកល្បងបានសាកមកទឹកទីទៅបងប្អូនដែលមានបញ្ហាគេងមិនលក់ហ្នឹងគឺបងប្អូននឹងដឹងពីប្រសិទ្ធភាពរបស់ផ្លែផាសិនអញ្ចឹងគឺវីដេអូខ្ញុំមានប៉ុណ្ណេះរាល់កំហុសឆ្គងសូមកាន់តែអភ័យទោសបងអ្នកមិនទាន់ចុច Subscribe ចុច Subscribe អ្នកមួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតបាទអញ្ចឹងគឺវីដេអូខ្ញុំមានប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា